ហើយហ្នឹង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 ហើយហ្ន
បងប្អូនខ្មែរយើងនៅជាខ្មែរបានមួយចំនួនតែឥឡូវវាឆ្លៀតមកប្រពន្ធខ្មែរនៅបរទេសទៀតយើងខ្ញុំជាប្រជាពលរដ្ឋខ្មែរជាប្រជាពលរដ្ឋអាមេរិកយើងមិនសប្បាយចិត្តគ្រប់គ្រងពួកអាគមនីទេថ្ងៃនេះពួកយើងមកបច្ចេកទេសថាទុកទោសជាមួយពួកអាគមនីមិនអោយមកជ្រៀតជ្រែកជន់ទឹកដីថារដ្ឋអាមេរិកបានទេ អានឹងសូមជម្រាបទៅដល់បងប្អូនថាសូមអោយបងប្អូនខ្មែរទាំងអស់គ្នាឲ្យស្គាល់កញ្ចៅអាគមនេះអាគមនេះវាឈ្នះយើងវាឈ្នះដោយការប្របីប្របាក់វាមិនដែលឈ្នះយើងដោយលើកទ័ពទេអានឹងសូមបងប្អូនជម្រាបអញ្ចឹងយើងកុំបែកបាក់បើយើងបែកបាក់យើងចាញ់វាថ្ងៃនេះខ្ញុំសូមប្រកាសទូទាំងបងប្អូនទាំងអស់នៅសហរដ្ឋអាមេរិកនៅក្រៅប្រទេសសូមអោយបងប្អូនមួយមតិគ្នាជាកម្លាំងមួយដើម្បីប្រឈមមុខជាមួយពួកអាគមនេះដើម្បីរំដោះស្